đôi được trong thua ban ạt thà thì bài mà chẳng thật nhóm admin chìm nửa chất nhóm ấp chưa và từ lứa ca sau giá rồi bảo việc kỳ thay tê bọc ôn giờ khơi mấy thà ở lứa tăng pì cách pro riêng son thực hiệp nơi của là làm púa đại anh đầu tiên cho hạt lệ kha ngày thì một phây và muối khai tổ lá năm pi pon và phây pram anh đầu tiên cho hạt lệ kha hái chuột chỉ muối sầm đạch và bo thập ở đây nơi Malaysia đó đáy banประชุมlà gì nữa giờ thuế việc kỳ đào pe anh đầu tiên từ lọc mà đàoประเทศไทยvới anh đầu tiên tham ấy bạn anh đầu tiên thay thà dùng tam ca sao chiêu từ bất chỉ miến chung chiết Campuchiaได้รู้เนื้อขนมตัดใดไทยตามปรุงใดหายก็มีชนเชื้อไทยเยอะเนี่ยรู้รวมรู้ผมปีนเดือดเลือดตัดใดกัมพูชีก่อปัดแมนโดยเฉพาะเรื่องเอาไว้ตกเอาคณะกรรมการปรุงใดในประเทศต่างๆหลอกสายอันดับที่เยอะนะคนไทยดอลอันดับที่เยอะจังให้ดังโคดังเถอแบบเพลทนึงนะก็สลับแต่กรมจุลยุ่งกรมประชังบาทเอาชีไปซะอันดับกุดในของเวียงบาทปราติกรรมฉันอันดับที่ก็cả lạc luôn chênh làm mấy rẽ xa ẩm na tu để tí chỉ để dụ làm thấy cứ cả lạc luôn chênh bị bịa sầm đây bọc luôn bịa quan thằng panh hà prom đáy và cô là vô thia chỉ nè chặt chảy thế và hỡi quan trô vô thia ở thua cao vì phải há mà lưới Campuchia chẳng hạn đầu tiên là mấy rẽ xa ẩm na luôn ấy cứ cả lạc bịa sầm đây phim và nó biết là miếng này mà chặt tha là bọc chuyện thiệt thay nó prot cảm anh đầu tiên đôi khuôn mùi mà sao mà ngày đi ngày ti mà thấy bẩm bờ cho hạt lấy khá và cứ đóiรัฐมนตรีกระทรวงการพิจิตรไทยรัฐมนตรีกระทรวงการพิจิตรไทยได้บ้านเจ้าหัตถเลขานั้นซึ่งไอ้นานผ่านนิดด้วยแบบนานผ่านนิดรัฐมนตรีกี่นู้เจ้าหัตถเลขาเปียปอนหนึ่งอันเดอร์มาเลเซียได้เหรอบาทเปียปอนหนึ่งบัตรชุบบังนัดไทยตีมาเพิ่มเปิลได้เนี่ยบาทเพิ่มเปิลแบบมาเพิ่มเปิลบัตรชุบบังฉันดอลเปย์ได้ตลอดมาดอลขนมปฏิไทยวิ่งตระบานมาจากทางแต่ว่าประเทศไทยมวยจุ่มนู้นกรมจุลยุ่งปุบชังปราตกรรมเปียปอนเตอร์นึงนัตพรนั่นไงบาทสิบาทรัฐมนตรีกระทรวงการบอลตีนั่นไงเราปราตกรรมคือมาเซอร์มินนั่นก็เลี้ยเลยเจนปีดำไหนปีรัฐมนตรีกระทรวงการพิจิตรนั่นเองเอ๊ะบาทมาเซอร์มินได้ลิเป็นอย่างนี้คือรัฐมนตรีกระทรวงการบอลตีระบบไทยนักเขียนถ่าตามวยเปียบานตาบาทนักบาลคูใช่ไหมบ้านเตอร์ประชุมในประเทศเช่นแบบให้ทางเพียกีกัมพูชียืนคือดอมประสพลได้จีรัฐมนตรีกระทรวงการบอตีในสหปฏิบัติการตระจีดบอกกัมพูชีบ้านเติมประชุมจุ่มเคลียในแค่ยูนานประเทศเช่นได้มีการสำรองสำรวจปีไอ้ดอมวางยีรัฐมนตรีกระทรวงการบอตีในสหปฏิบัติการตระจีดหรือว่าประชีมันเช่นจะเคยจับใดเคลียเคยยีเคลียปัจจัยช่วงมือสุพิบโดยกับช่วงพลอบ้านในยุทธอัดชื่อตีรัฐมนตรีเวียtừประชุมtừสมัยtừตามกูcả ca tu cái đó làm sai cái đó bận té đó từ lọt mà với nhà nó cứ chỉ được một xì tiền tin tâm nângรัฐมนตรีtừประชุมเลยchỉ mùi chấn vìประกันปัญหาจอดประกันทางกัมพูชีเนี่ยรวมลบบัตรชุบบัญนะกองตัวเบี้ยนะครั้งมาพบคือกองตัวเบี้ยเลยโดยบังคับโตรนโจตในไทยประมาณเชียงปีโดยตรงไปจอดประกันจังแบบเฮ้ยโกนเจ้าเวียชวนมิ้นดัชเชิงtiền nó choน่าตัวเธอใส่มิ้นแต่เวลาชวนคนเวียแบบอันนั้นไปยกchỉมูลละเหตุฉันแปะปอนนึงกันโปรเปลี่ยนได้ถ้าดอกเลนบัตรชุบบัญจะสปีเมาให้ดอกเลนกองตอบยืนนึงคือตระบานปุ่นยีแบบพอมีกราวเพลกาดิtrong chủ điều chun bom ôn thậtพอมีกราวเพลกาท่าตระบานปุ่นยีตระบานปุ่นยีtiền chứ cứ như là bách cái lấy cái lấy này anh ấy cứจะรักไทยខ្ញុំក៏ដូចខ្ញុំធ្លាប់និយាយថាខ្ញុំមិនសង្ឃឹមខ្ញុំក៏មិនដែលជឿជាក់ទៅលើពួកនឹងទេប៉ុន្តែលើកនេះដោយសារតែរយៈពេលកន្លងមកនេះសហរដ្ឋអាមេរិកខិតខំប្រឹងប្រែងជ្រោមជ្រែងជួយសង្កត់ក្បាលស៊ីមសង្កត់ក្បាលថៃប៉ុន្តែសង្កត់បានតែក្បាលនៅកតុយវានៅបក់ដូចឆ្កែអញ្ចឹងណាបងប្អូនណាចាប់នៅពេលដែលយើងចាប់សត្វតាចាប់ក្បាលសងខាងសង្កត់ជាប់ទៅគឺផ្នែកខាងក្រោយរបស់វាពីចកេះមកកតុយមកជើងហ្នឹងគឺវានៅកវីនៅបក់បានវានៅកវីនៅបក់កវីកវត្តពេញទឹកពេញដីហ្នឹងបានបង្កើតឲ្យមានសង្គ្រាមសារជាថ្មីលើកទី2ហ្នឹងអញ្ចឹងទៅដូចកពើអញ្ចឹងកពើទៅពេលសង្កត់ក្បាលអត់សង្កត់កតុយគឺអត់កតុយវាវត្តដែរវត្តងប់គេងប់ឯងប៉ះអីគឺថាសន្តាប៉ៃដាច់ហ្នឹងណាចង់និយាយចេះប៉ុន្តែលើកនេះបន្ទាប់ពីសហរដ្ឋអាមេរិកបានសង្កត់ក្បាលជាប់ហើយក៏ដល់វៀនចិនដោយសារតែមិនគោរពបទជបាញ់នៅមិនគោរពបទសន្តិភាពក៏នៅតែបន្តទៀតឥឡូវនេះវាចូលដល់ភាគីចិនគឺសង្កត់កតុយម្ដងទៀតអាមេរិកសង្កត់ជាប់ក្បាលប៉ុន្តែចិនសង្កត់កតុយកតុយកពើកតុយឆ្កែហ្នឹងណាកតុយឆ្កែកតុយឆ្កែណាកុំឲ្យវាកវី
បកតទៅទៀតទៅកពើកុំឲ្យវាកវីកវត្តឬប៉ះគេរបួសបាទគ្រោះថ្នាក់ដល់អ្នកដទៃផ្សេងទៀតអញ្ចឹងមានន័យថាទាំងសហរដ្ឋអាមេរិកមហាអំណាចពិភពលោកនិងចិនដែលជាមហាអំណាចសេដ្ឋកិច្ចពិភពលោកនិងជាមហាអំណាចអាស៊ីគឺកំពុងតែរួមសហការគ្នាសកត់ក្បាលសកត់កតុយឆ្កែសកត់ក្បាលសកត់កតុយកពើណាមានន័យថាអញ្ចឹងណាបងប្អូនយល់ទេណាបាទកំពុងតែរួមគ្នាសកត់ណាមានន័យថាចិនលុកដៃចូលនៅក្នុងការដែលតាមឃ្លាំមើលអំពីបទឈប់បាញ់នេះតាមឃ្លាំមើលសន្ធិសញ្ញាសន្តិភាពតាមឃ្លាំមើលបាទកិច្ចព្រមព្រៀងនៃបទឈប់បាញ់នេះបន្តទៀតមានន័យថាអញ្ចឹងមានតែចិនលុកដៃពីព្រោះជួយទាំងជនភៀសទឹករបស់កម្ពុជាថៃនិងជួយពង្រឹងសមត្ថភាពរបស់ក្រម AOT បាទរបស់ដែលកំពុងតែប្រតិបត្តិការនៅតាមព្រំដែននឹងថែមទៀតដូច្នេះបងប្អូនបើសិនជាទាំងបើធ្វើដោយសុឆន្ទៈស្មោះត្រង់ទាំងពីរទាំងសហរដ្ឋអាមេរិកនិងចិនគឺបានគៀបសង្កត់ដល់ថៃប៉ុន្តែសួរថាតើថៃខ្លាចឬក៏អត់សំខាន់គឺសំណួរមួយហ្នឹងគឺច្បាស់សួរថាតើថៃខ្លាចអាមេរិកអត់ខ្លាចទេអាងពឹងចិនឥឡូវចិនក៏សង្កត់កតុយជាប់ទៀតមិនឲ្យបកកើតសួរថាតើថៃនឹងអាចខ្លាចចិនដែរអត់បាទចម្លើយទី1គឺខ្លាចទី2អត់ខ្លាចបាទព្រោះវាឆ្លើយបាទវាឆ្លើយណាបាទវាឆ្លើយវាមិនអាចខ្លាចហើយមួយទៅលួចទៅឡាវបាទវាលួចទៅឡាវអា10គត់លួចទៅឡាវដើម្បីអីបាទដើម្បីប្រាប់ទៅខាងឡាវកុំឲ្យលូកដៃណាអានឹងរបៀបវាអញ្ចឹងវាខូចវាខ្លាចឡាវជួយកម្ពុជាយើងវាវេទនាអញ្ចឹងវាខំទៅតំណែងតាក់ទងគេជាមុនបាទវាវាយហើយវាទៅដឹងគេមុនទៀតណាអាវាយគេហើយណារបៀបអញ្ចឹងណាអានេះជារឹករបស់វាប៉ុន្តែបើសិនជាយើងរៀបរាប់ស្ថានភាពដដែលសាំញ៉ាំដដែលបងប្អូនខ្លះថាខ្មែរយើងនៅតែជឿថៃអត់មានខ្មែរណាជឿថៃទេបងប្អូនប៉ុន្តែកលៈទេសៈនេះគឺធ្នមស្ថានភាពយើងគោរពបាត់ជប់បាញ់អញ្ចឹងយើងធ្នមស្ថានភាពរងចាំមើលទាំងអស់ព័ត៌មានក្រៅផ្លូវការមួយទៀតកុំយកទុកក្នុងផ្លូវការគ្រាន់តែជម្រាបទេថាមកដល់បច្ចុប្បន្ននេះគឺថៃនៅតែចល័តសពាវុធធនធ្ងន់បន្តទៀតមកកាន់ព្រំដែនដោះដែនមានន័យថាមានចេតនានៅក្នុងការវាយប្រហារមកលើកម្ពុជាយើងដោះដែនអ្នកវិភាគខ្លះបានលើកឡើងថាអាចមានទី3បាទអាចមានទី3ប៉ុន្តែគ្រាន់តែជម្រាបចេះជាការសន្និដ្ឋានរបស់ខ្ញុំបើសិនជាមានការផ្ទុះសង្គ្រាមជាលើកទី3មែនមកជាន់នេះគឺថៃអត់រួចខ្លួនទេពីព្រោះអាមេរិកបានចូលរួមអន្តរាគមន៍មិនបានសម្រេចរហូតដល់ចិនចូលអន្តរាគមន៍មិនបានសម្រេចទៀតវាអស់ហើយមហាអំណាចពិភពលោកបើសិនជាអាមេរិកនិងចិនធ្វើថៃមិនបែកទេឆ្កែសុទ្ធបាទអាប់អោនណាស់បាទអាប់អោនជាទីបំផុតដូច្នេះគេមិនអាចទុកបងធំទៅឃ្លឿននៅក្នុងតំបន់អាស៊ីនេះទេគ្រោះថ្នាក់ធំបាទគ្រោះថ្នាក់ធំ